អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកអោកប៊ូនីថាម្ដាយអោកសកលកញ្ញាអាចប្រើមនោគមឲ្យកូនលេងស្គាល់ឪពុកកាលពីថ្ងៃទី22ខែមិថុនាឆ្នាំ2020លោកអោកប៊ូនីដែលជាឪពុករបស់តារាចម្រៀងល្បីឈ្មោះរបស់ផលិតកម្មរស្មីហងមាសអ្នកនាងអោកសកលកញ្ញាបានបញ្ចេញសារបែបអន់ចិត្តចំពោះអ្នកចម្រៀងរូបនេះថា កូនមិនស្គាល់ឪតែលោកថាទោះជាអុកសកុនកញ្ញាមិនស្គាល់លោកជាឪពុងក៏លោកមិនប្រកាន់កូនស្រីដែរលោកអុកប៊ូនីសរសេរថាទោះជាកូនមិនស្គាល់ឪក៏ឪនៅតែចាំឈ្មោះកូនដែរព្រោះឪជាអ្នកដាក់ឲ្យភ្លាមៗនោះអ្នកសារព័ត៌មានរបស់នគរធំបានទូរស័ព្ទទៅអុកសកុនកញ្ញាកាលពីរសៀលថ្ងៃទី 25 មិថុនាឆ្នាំ2020តែត្រូវបានបុរសម្នាក់លើកហើយថាសកុនកញ្ញា លែងប្រើលេខនេះហើយទើបមិនអាចសុំយោបល់ពីនាងបានដោយឡែកលោកអោកប៊ូនីបានប្រាប់តាមទូរស័ព្ទបន្ថែមលើខ្លឹមសារដែលលោកបង្ហោះថាលោកនឹងម្ដាយសកលកញ្ញាអ្នកស្រីអិនថាញបានបែកបាក់គ្នាតាំងពីឆ្នាំ2000ម្លេះដែលកាលនោះសកលកញ្ញាទើបមានអាយុ 12 ឆ្នាំលោកថាក្រោយពេលចាប់ដៃជាមួយអ្នកស្រីអិនថាញ លោកបានកូនស្រីពីរនាក់គឺទី1សកុនកញ្ញានិងកូនស្រីទី2ឈ្មោះស្រីណាលោកប៊ូនីបញ្ជាក់ថាការដែលកូនស្រីផ្ដាច់ទំនាក់ទំនងពីគាត់ជាឪពុកបែបនេះអាចមកពីម្ដាយរបស់គេអ្នកស្រីថាងដាក់មនោគមឲ្យកូនស្រីធ្វើអញ្ចឹងទោះជាយ៉ាងណាលោកប៊ូនីអះអាងថាលោកសប្បាយចិត្តដែលពេលនេះកូនស្រីជោគជ័យក្នុងអាជីពសិល្បៈនិងរស់នៅប្រកបទៅដោយសុភមង្គលជាមួយប្តី លោកថាពេលនេះលោកមានវ័យ55ឆ្នាំទៅហើយនឹងមានគ្រួសារក្រោយមានកូនស្រីម្នាក់ទៀតដែរតែលោកមិនអស់ចិត្តនឹងកូនស្រីអុកសកុនកញ្ញាចាតើប្រិមិត្តយល់យ៉ាងណាដែរតេតងនឹងព័ត៌មាននេះចាហើយតេតងនឹងខ្លឹមសារនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា